raksa preah dai pekun preah kru mat pas pasatna kae phong dai chi preah kru chao apaka wat Calgary jeung ni phong chi kru acha nang chi neak dak nom puok jeung tieng ok tieng lai som patajakun preah kru min sokamal phiep lo កំឡុង មក មួន នឹង ជា មលុក ដ៏ ត្រជាក់ របស់ សិស្ស និង ពុទ្ធ បរិស័ទ គ្រប់ គ្រប់ គ្នា នៅ ក្នុង ទី ក្រុង Calgary នេះ ខ្ញុំ សូម បញ្ចេញ ជា មតិ ខ្លះ ដើម្បី ជូន នៅ គុណ សម្បត្តិ របស់ លោក គ្រូ បើ តាម ឃើញ ការ អនុវត្ត របស់ លោក គ្រូ គឺ លោក គ្រូ យក ចិត្ត ទុក ដាក់ ចំពោះកូនសិស្សនិងពុទ្ធបរិស័ទព្រះអង្គណាដូចជាពេលខ្លះលោកត្រូវនិមន្តទៅខាងឯផ្ទះអ្នកស្រុកប៉ុន្តែព្រះអង្គត្រូវតែរូតរះទាន់ពេលវេលាមកបង្រៀនកូនសិស្សរបស់ព្រះអង្គទៀតមានសេចក្តីថាព្រះអង្គមានចិត្តស្រឡាញ់បងប្អូនពុទ្ធបរិស័ទទាំងអស់ព្រះអង្គចង់ឲ្យយើងទាំងអស់គ្នាមានសេចក្តីសុខនៅក្នុងអារម្មណ៍ ដល់ថ្នាក់ជាតិមកព្រះគ្រូមានព្រះបន្ទូលថាសូមអញ្ជើញបងប្អូនពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាមិនថាស្រីមិនថាប្រុសញោមទាំងអស់គ្នាមករៀនជាមួយព្រះអង្គនេះជាកិច្ចយុមួយសំខាន់ហើយសូមជូនពរថ្ងៃ បានជំរាបពីយុគរបស់ព្រះអង្គសូមឲ្យព្រះអង្គមានជោគជ័យនិងសុខភាពល្អតរៀងទៅសូមអរគុណនិងអរព្រះគុណសូមអរគុណលោកអនុជាតំណាងឲ្យកូនសិស្សដែលបានមករៀនរហូតដល់មានសញ្ញាបត្រនៅលើជើងរបស់គ្នាបាទហើយនឹងព្យាយាមមករៀនបន្ថែមទៀតដើម្បីក្រាបចំណេះដឹងដែលយើងមានកំណាង ដល់មានប្រតិជនដែលជាគូបាសនាលើទីនេះបន្ទាប់ទៀតសូមអញ្ជើញលោកគូហែមនាងបាទតំណាងឲ្យពុទ្ធិកសមាគមបាទឡើងអញ្ជើញតំណាងឲ្យពុទ្ធិកដើម្បីថ្លែងនឹងការជួបពោដោយខ្លីៗនិងការគ្រប់គ្រងពុទ្ធិកជនប្រគេនពោនិងការជួបពោបាទសូមអញ្ជើញបាទ ខ្ញុំសូមកាត់ផ្ដាច់បង្គំចំពោះសំខាន់របស់អង្គដែលមានកម្មវិធីនេះហើយនឹងសូមរូបបងប្អូនទាំងអស់ដែលជើញមកក្នុងពិធីសម្រាប់ជនលោកគ្រូវិបស្សនាកែវហុងនេះ ខ្ញុំតំណាងឲ្យខាងពុទ្ធិកសមាគមខ្មែរដល់កាលនេះក្នុងពិធីបុណ្យតម្រើនអាយុប្រជជនលោកគ្រូកែហុងនេះសូមឲ្យព្រះអង្គមានសុខភាពបរិបូរណ៍ដើម្បីជាមនុស្សតតិចអឺរបស់ពុទ្ធបរិស័ទសំឡងជើងវត្តទាំងអស់នឹង សូមឲ្យព្រះអង្គមានសុខភាពមាំមួនដើម្បីជាទីពឹងទីរលឹករបស់ពុទ្ធបរិស័ទទាំងអស់ទូទូបាទបងប្អូនលោកអ្នកនាងបានប្រគេនពរយ៉ាងគោរពបោះបាយក្នុងឋានៈជាពុទ្ធិកសមាគមដែលបានគាំទ្រយើងការធ្វើបុណ្យនេះបាទជាបន្តទៀតសូម ជើញលោកងាតប៉ោបាទជាតំណាងឲ្យទីប្រឹក្សារបស់ប្រជាជនផ្ទាល់ក៏ដូចជាទីប្រឹក្សានៅក្នុងវត្តយើងដែរដើម្បីជួបពរដល់ប្រជាជនដល់ទឹកផ្លែបាទអរគុណពោបាទសូមផ្ទៃទុកកែហងក៏តាមតែប្រទេសតែមកប៉ែណាយើងមិនដឹងជុំថាមានសេចក្តីអត់ហ៊ានថាទេអញ្ចឹង
ជួយនំងខ្ញុំប្រកាសថាសូមគោរពដែលជួយក្នុងពិធីនេះហើយជួយផ្សព្វផ្សាយពីធម៌ប្រពុតជាដែរហើយទីពីរជាសូមគោរពប្រដៅជួយវិបស្សនាកសលកែផងនិងគ្រប់ព្រះអង្គទាំងអស់ដែលជួយមកទីនេះដែរហើយចង់ក្រោយក៏សូមអរគុណដល់បងប្អូនអ្នកមានពូទាំងអស់ដែលអញ្ជើញមកទីនេះដែរ មុននឹងខ្ញុំរៀបរាប់ពីគុណកាយហុងបន្តិចខ្ញុំគាត់បានបញ្ជាក់ពីខ្លួននឹងផ្ទាល់ថាខ្ញុំនៅចិត្តប្រតិជនកាយហុងដែរប៉ុន្តែខ្ញុំថ្ងៃនេះគឺថាសប្បាយមានការភ្ញាក់ផ្អើលដែលឮអំពីប្រវត្តិរបស់ដែលគុណកាយហុងនៅក្នុងសភានេះបើសិនជាខ្ញុំសម្រាយមកវិញវាស្ការអរគុណការដែលឃើញរបស់ខ្ញុំវាមិនស្មើនឹងសភាដែលគុណកាយហុងបានពុនទេនឹងករណីទី 1 ហើយអ្វីបានជាខ្ញុំនិយាយយ៉ាងដូចនេះពីព្រោះយើងដឹងហើយថាប្រតិជនកាយហុងជាអនុប្រធានប្រតិជនសំបន្ទឿនហើយទទួលបន្ទុកគ្រូវិបស្សនាដែលស្រុកខ្មែរដូច្នេះចំពោះខ្ញុំដែលមិនបានដឹងពីប្រពុតសាសនាដែលជ្រៅជ្រះក៏ខ្ញុំគឺថាមានចិត្តរភើបដោយសារការដឹកនាំបទពិសោធន៍ការរៀនសូត្ររបស់ប្រតិជនកាយហុងមានអត្ថន័យខ្ពស់ណាស់មិនចំពោះតែប្រទេសខ្មែរយើងទេគឺចំពោះបរទេសដែលនៅជុំវិញយើងទាំងអស់គ្នា ករណីទី2គឺថាការចេះដឹងរបស់ប្រជាជនកាយហុងមិនមែនគ្រាន់តែគេថាចេះទុកខ្លួនទេគឺថាចេះនឹងគឺយកមកបង្រៀនហើយការបង្រៀននឹងគឺមានច្រើនយ៉ាងក្រៅតែពីបង្រៀនប្រជាជនកាណាដាដូចយើងឃើញនៅភេកទី 22យើងឃើញថាមានតាំងពីជប៉ុនវៀតណាមស្រីលង្កាគឺជាពិសេសទៅទៀតគឺប្រជាជនកាយហុងបានបង្កើតថ្នាក់មួយក្នុងវត្តយើងទៀត ដែលជាគំរូសម្រាប់ឲ្យគេដឹងថាវត្តនេះមិនមែនតែសម្រាប់ខ្មែរយើងទេគឺវត្តនេះសម្រាប់ពិភពលោកប្រជាជនទាំងអស់ដែលរស់នៅកាលពីនេះផងដែរនេះគឺជាការបង្រៀនការបង្រៀនរបស់ព្រះរាជគុណកាយហុងហើយចង់ដែរគឺថាការផ្សាយព័ត៌មានអំពីប្រពុតសាសនារបស់យើងឲ្យគេបានដឹងតើប្រពុតបរមគ្រូមានតួនាទីយ៉ាងណាខ្លះក្នុងការបង្រៀនមនុស្សឲ្យដើរតាមផ្លូវរបស់ខ្លួន ជាពិសេសការយល់ដឹងអំពីការទីពឹងខ្លួនដូច្នេះវាសំខាន់ណាស់នេះជាទ្រឹស្ដីប្រពុតដែលពិភពលោកគេទទួលទោះបីតែពួកកាណាដាក៏គេទទួលស្គាល់ដែរខ្លួនទីពឹងខ្លួនវាសំខាន់ណាស់ហើយចំណុចមួយក្នុងចំណុចនេះទៀតគឺថាក្រៅពីទ្រឹស្ដីដែលប្រគុណប្រជាជនកាយហុងមានរួចហើយគឺការអនុវត្តយើងមានសេរីភាពហើយយើងបានរំដោះទឹកពីរបបប៉ុលពតហើយតើយើងធ្វើទៅប្រតិបត្តិដើម្បីបង្កើនប្រទេសយើង ឲ្យយកសេរីភាពនោះទៅអនុវត្តទៅលក្ខណៈមេត្តាស្រឡាញ់គ្នាយកចិត្តទុកដាក់គ្នាប្រតិជនកាយហុកបានបង្រៀនឲ្យយើងមានសាមគ្គីគ្នាហើយតើយើងត្រូវប្រើភាពសាមគ្គីនោះយ៉ាងណាដើម្បីឲ្យចម្រើនជាពិសេសក្នុងវត្តរបស់យើងផងដែរហើយចុងក្រោយខ្ញុំសូមបញ្ចប់ដោយបុគ្គលខ្ញុំផ្ទាល់គឺថាខ្ញុំតាំងពីចេញពីប្រទេសខ្មែរក្នុងឆ្នាំ 80 មកគឺថាប្រទេសយើងចំនួនប៉ុលពតក៏គ្មានលក្ខណៈសាសនាបង្រៀនមិនសូវដែរ ខ្ញុំបានមកនៅអឺរ៉ុបចំនួន 4-10 ឆ្នាំក៏គ្មានដែរវាស្ទើរតែខ្ញុំភ្លេចអ្វីដែលជាប្រពៃណីប្រពុតសាសនារបស់យើងទៅហើយលើកតែចុងក្រោយនេះគឺថាជីវិតខ្ញុំបានមកជួបតែគុណកាយហុងនៅវត្តកាលពីនេះហាក់ដូចជាខ្ញុំបានទទួលការរៀនសូត្រថ្មីមួយដូចយើងចាប់ផ្ដើមពីថ្នាក់អង្គវងតាំងអញ្ចឹងអ្វីដែលខ្ញុំរៀនសូត្រគឺសំខាន់គឺស្គាល់ពី ធម៌5ស្គាល់ពីអរិយសច្ចៈធម៌4និងអរិយមគ្គមគ្គប្រកបដោយអង្គ8 ដូចជាធម៌សំខាន់នៅក្នុងបូដាជាទីបញ្ចប់ខ្ញុំសូមអរគុណដល់ព្រះរាជគុណកែហុងដែលព្រះអង្គដែលព្រះរាជគុណបានបង្រៀនហើយនាំសត្វទាំងអស់ឲ្យបានយល់ដឹងប្រជាជនខ្មែរក៏យល់ដឹងប្រជាជនបរទេសក៏យល់ដឹងនេះហើយគេហៅថាភាពសាមគ្គីក្នុងនៃព្រះពុទ្ធសាសនាសូមអរគុណបាទសូមអរគុណលោកង៉ែតប៉ុលជាអ្នកកម្មការ សូមជឿតាលោកណាត់ផលគឺជាបណ្ឌិតផ្នែកច្បាប់ពីបណ្ឌិតហើយនៅក្នុងប្រទេសកាណាដានេះក៏បានរៀនចប់អនុបណ្ឌិតចប់បញ្ញាបត្រហើយនឹងចប់អនុបណ្ឌិតនៅសាកលវិទ្យាល័យកាល្ហ្គារីដែរហើយធ្វើការជាសុសរបស់កើអញ្ចឹងយើងមានអ្នកប្រាជ្ញមានបណ្ឌិតជាច្រើនដែលបានមានសទ្ធាជាច្រើននឹងវិបស្សនាហើយសទ្ធាជាច្រើនជាមួយនឹងប្រតិជនពីគ្រូវិបស្សនាកសលកែហងនឹង បន្តទៀតជើចង់ជើញលោកដាវរិទ្ធតំណាងឲ្យសមាគមខ្មែរក្រមភាគខាងលិចសូមជើញតំណាងឲ្យខ្មែរក្រមដើម្បីជួបពរប្រជាជនដោយសេចក្តីសូមជើញបាទ
ហើយក៏ជាព្រះសង្ឃមួយអង្គដែលធ្លាប់បានធ្វើដំណើរមកជាមួយប្រជាជនកែវហុងកាលពីថ្ងៃទី 20 ខែមិនិលឆ្នាំ 2003 ហើយមកដល់ថ្ងៃនេះគឺ 10 ឆ្នាំហើយ 10 ឆ្នាំជាងហើយហើយប្រជាជនបានវិមន្តមកតាំងពី 2003 មកគឺថា
ban kichatika wat nơi tì ní hay ban phong riên tôi bây được trong bát còn nâng chưa đầy tập của sóng còn trò ban riêng tốt bộ đại dịch quân việc cụ bà sản có sọ kẻ hồng phong đặc cơn thà chia thốt sầm nang rồi bóng phong dược ọc nìa đại miên bà đại dịch quân ca bạc đi bạc mò chia cùng ru đo bà sông đặc tích hay miên chùm nạch chạy đơn đó chơi chia nay bạc đi giác nâng bạc đi bạc sơn tả dương rốt phần ba đếc nông bụt sà sà cho đến ngày đấy cứ chăm bát trong một cái nào chăm bát cứ là cho rùm so với nó đi lìa kiểu cả đó là rất những anh gì tha chết ngay bon chấm ran bị chuẩn có bán chết ngay một lực khô đọc năm tại bờ đại con ban một pin pin sạc cam nên tìm được có bán này hay trong một bàn to bờ đại con một bầy bàn to chia một lúc to từ chiếc đó put vào sát nâng vào song cướp ong nâng nông vật dương to từ chiếc chiếc sách so với quân của đất nặng trái chui bệnh bạch thay ra xa áp hình bán so với bài nâng phút tập phô tình lái pram bạc ca chú ở dụ văn nặng sạc bởi liếc nâng vật đệ tiên nhé công bày liên tiếp lại nâng bày oi con xa quân quân bằng to rin sốt nâng bán phớ bón chia sẻ bón bằng to từ chiếc so với bệnh quân nâng sọc quân chân cam thi bằng tốt từ cái đá nhóm tên áp bà đấy và từ ai chưa bật tay một lần tiếp ngay đến dương có chia chia mà hai cái tự do tại đây chỉ còn một đợt học sử văn ban một con chia một thiên không cả đợt nọ còn đợt ngày này đại và hai số một chia ra tại đây chỉ còn một đợt học sử văn từ chia nhận prai để soi vì chúng mình may có họ miền tây na dương miền đôi tại đây chỉ còn ông miền có ban sự quan bà thấy là vượt vừa chỉ nghe tại dương miền tại chỉ còn tích na để soi vì sao may có họ may tại đây chỉ còn học sử văn từ chia nhận prai để nó sẽ soi nó một đàn prai ó chẳng dừng cái cao gửi miền tổng năng á, đại dịch quân bàn hình buồn mọc đích quy trị lực tỷ bầy ấy, và tạm mời tới tỷ bầy ấy. Chẳng kia bằng to tiết cư vị trí xong của mạng tô, đo tuyệt rú, hay nâng hình buồn bật xong sốt cho năng tiết bởi lật, đòi dùng khép nâng chỉ dọn to và ca xong của mạng tô.